កំហុសដ៏ធំបំផុតរបស់លោកឈីវជៀនសានគឺច្រឡំថាខ្លួនស្រឡាញ់កូនស្រីរបស់ខ្លួននៅក្នុងសាច់រឿងលោកឈីវគឺជាមហាសេដ្ឋីនៅហុងកុងតែខ្លួនបានធ្វើកំហុសមួយកាលពី33ឆ្នាំមុនដើម្បីដោះស្រាយបញ្ហាមួយនេះឲ្យជ្រះស្រឡះលោកឈីវមានវិធី2យ៉ាងវិធីសាស្ត្រទី1អាចនឹងធ្វើឲ្យកូនស្រីរបស់ខ្លួនឈឺចិត្តប្រហែល 60% វិធីសាស្ត្រនោះគឺដាច់ខាតត្រូវតែសម្លាប់ប៉ូលីសឲ្យបានព្រោះបើតាមលទ្ធភាពនិងគេឈ្មោះរបស់លោកឈីវកំចាត់ប៉ូលីសម្នាក់គឺងាយដូចជាកាប់ត្រីនៅលើជ្រុញតែដោយសារតែចិត្តមិនដាច់ព្រោះតែអាណិតស្រឡាញ់កូនតែបើពិតជាអាណិតស្រឡាញ់កូនគួរតែប្រើវិធីសាស្ត្រទី2ទៅត្រឹមត្រូវវិធីសាស្ត្រទី2នោះគឺលោកឈីវទាំង2ត្រូវណាត់ជួបប៉ូលីសហើយសារភាពប្រាប់ការពិតដោយរៀបរាប់រឿងរ៉ាវកាលពីឆ្នាំនោះធៀបពិតលោកឈីវទាំង2មិនបានសម្លាប់សេដ្ឋីនោះទេតែបានចូលរួមផ្សំគំនិតក្នុងការចាប់ចម្រិតបន្ទាប់ពីការសារភាពនិងរៀបរាប់រឿងរ៉ាវទាំងអស់នេះហើយលោកឈីវទាំង2គួរតែចរចាដោយប្រើទ្រព្យសម្បត្តិរបស់ខ្លួនយកមកជួយសង្គមឲ្យបានកាន់តែច្រើនដើម្បីបញ្ចប់នូវការតាមដានឬក៏ការស្រាវជ្រាវរបស់លោកស៊ីក៏ប៉ុន្តែបើក្នុងករណីលោកស៊ីនៅតែមិនព្រមគាត់ក៏អាចប្រមូលក្រុមមេធាវីទៅសារភាពនៅប៉ោះប៉ូលីសតែម្ដងដោយប្រើលក្ខខណ្ឌយកទ្រព្យសម្បត្តិរបស់ខ្លួន 70% មកជួយសង្គមជាតិនឹងចរចាបើកបង្ហាញពីផលចំណេញខាតក្រោយពីគាត់ជាប់ពន្ធនាគារតើវានឹងអាចប៉ះពាល់ដល់សេដ្ឋកិច្ចជាតិកម្រិតណាហើយបើក្នុងលក្ខខណ្ឌមួយនេះក្រុមប៉ូលីសទាំងមូលនៅតែមិនព្រមលទ្ធផលដែលអាក្រក់បំផុតនោះគឺគ្រាន់តែជាប់ទោសតែប៉ុណ្ណោះទាក់ទងទៅនឹងការជាប់គុកឬការជាប់ពន្ធនាគារនេះយើងនៅតែមិនទាន់អាចកំណត់បានថាត្រូវជាប់ទោសមួយជីវិតឬក៏ជាប់ទោសរយៈពេលប៉ុន្មាននោះទេព្រោះក្នុងលក្ខខណ្ឌមួយនេះគឺគាត់បានទៅសារភាពហើយគាត់មានក្រុមមេធាវីដើម្បីជួយតវ៉ាក្តីទៅទៀតផងហើយអ្វីដែលសំខាន់គាត់គ្រាន់តែចូលរួមផ្សំគំនិតមិនបានសម្លាប់មនុស្សនោះទេការជ្រើសរើសវិធីសាស្ត្រមួយនេះទៅជាការស្រឡាញ់កូនដ៏ពិតប្រាកដពីព្រោះថាកូនរបស់គាត់អាចនឹងមានមោទនភាពចំពោះឪពុកដែលហ៊ានទទួលខុសត្រូវនៅកំហុសរបស់ខ្លួនដែលបានធ្វើកន្លងមកហើយមនុស្សជាទីស្រឡាញ់របស់កូនក៏មិនបានបាត់បង់ដែរតែវិធីមួយនេះមានតែជនឆ្នើមដែលស្ដាងឬដាច់លោកធម៌ទេទើបជ្រើសយកផ្លូវមួយនេះពីព្រោះថាផ្លូវមួយនេះគឺរងសម្ពាធធំណាស់ទាំងខ្មាស់គេអពកិត្តិយសហើយនឹងមានមនុស្សជាច្រើនស្អប់ខ្ពើមទៀតផងទាំងនេះគឺជាការយល់ឃើញរបស់ខ្ញុំក្រោយពីការមើលរឿងចប់ប្រសិនបើបងប្អូនមានមតិយោបល់សូមខមមិននៅក្រោមវីដេអូអរគុណជួបគ្នានៅវីដេអូក្រោយ។